ដាច់រិញគង្វាពួតសិមាចាក់ច្រេះកុំឲ្យបីសាច់នំរ៉ែលនេះប្រតិកម្មបានចង់ធ្វើអញហ៎នំរ៉ែលមិនអាចប្រតិកម្មផ្ដេសផ្ដាស់បានទេលេងអញបើមិនលេងអញច្បាច់តលហើយលេងដាច់រិញគង្វាលរសៃសម្ពុទ្ធនងពុតសមាចាក់ស្រែឲ្យជាប់លេងអញអើយបីសាច់បីក្បាលនំរ៉ែលនេះគួយនឹងចាំទុកដៃទៅបាក់អញហ៎ដាច់រិញគង្វាលពុតសិមាចាក់ត្រេះកុំឲ្យបីសាច់បីក្បាលនេះប្រតិកម្មបានបើហ៊ានប្រតិកម្មចាប់បោកនឹងសសរភ្លាមអើយអើយអាយ៉ាអាយ៉ាលោកអញអើយជួយអត់ទៅជួយអ្នកក្រោយជួយអូនណៃស្ដាច់រិញគង្វាលចាំតែសម្ពន្ធអង្គពតសមាចាក់ស្រេះកុំឲ្យបិសាចនេះតបតបានអាយ៉ៃលែងអញទៅអញចេញទេចេញអើយចេញតាមជើងមិនឲ្យចេញតាមក្បាលទៅទៅចេញអាយ៉ៃអើយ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 ចេញណាលោកអើយបើមិនចេញណាចេញអើយអាយ៉ៃអើយកូនចៅតាំងរំកុំឲ្យចេញទៅភ្នែកបិសាចនេះចង់ផ្ដាច់ជីវិតសបកនៅពេលនេះហើយហើយបិសាចទាំងបីក្បាលភ្នំរ៉ាល់នេះមិនអាចធ្វើឲ្យផ្ដេសផ្ដាស់នៅក្នុងសីមាអាត្មាបានទេអើយដាច់ចោលឲ្យងាប់ឥឡូវហើយដាច់រឿងវាពត់សីមាហើយចាក់ត្រូវជាប់មិនអាចយកជីវិតសបកនៅក្នុងសីមាអាត្មាបានទេកុំធ្វើឲ្យផ្ដេសផ្ដាស់បងអើយលែងអញទៅលោកអើយលោកអញជិះណាចេញអើយអើយងាប់អញណាអើយហើយអើយអើយអាយ៉ៃអើយចេញយើងទុកពេលមួយដង្ហើមឲ្យចេញហើយហើយអើយហើយហើយអើយហើយហើយអូស្ដាច់រិញគូវាលបើកផ្លូវឲ្យបិសាទីចេញចេញបើកផ្លូវឲ្យបិសាទាំងបីក្បាលនេះចេញហើយរៀងចាលកុំមកធ្វើបាបមនុស្សសត្វលោកតទៅទៀតអើមិនអញ្ចឹងរំពេងមើលស្នាមនេះមិនអនុញ្ញាតទេណានឹងដាច់ជីវិតអ្នកហើយចូលឈោខ្សែងចាញ់
ក៏ដូចជាគ្រូពុកម៉ែបងប្អូនណាបងប្អូនបានឃើញហើយអានិកដល់អំស្រីម្នាក់នេះណាដោយសារតែគាត់មានខ្មោចពីវិសាចដូចលោកគ្រូមានពុទ្ធកម្មអីមិនចឹងណាថាមានខ្មោចពីវិសាចខ្ញុំរាល់ស្ថិតក្នុងខ្លួនធ្វើបាបគាត់ណាពីយូរឆ្នាំណាស់មកហើយហើយគាត់ដើរស្វែងរកឲ្យគ្រូគ្រូគ្រូពេទ្យគ្រប់បីបងប្អូនណាក៏បានថ្ងៃនេះមានឧបនិស្ស័យបានមកជួបលោកគ្រូផ្ទាល់ម្ដងគាត់បានជួយម្ដងមហាអសនៈរបស់លោកគ្រូសច្ចៈវិរោចក្រដាងឲ្យគ្រូផ្ទះគ្រូកាមនៅបងប្អូនណាធ្វើឲ្យគាត់នឹងក្តៅរហោរហាយដូចមានគេមកឆក់ឬមួយមានគេដូចបងប្អូនណាដោយសារតែគាត់មានខ្មោចពីវិសាចក្នុងខ្លួនបានបងប្អូនទស្សនាអស់គ្នាបងប្អូនណាពីពីការពិតបងប្អូនសង្គមប្រមាថបងប្អូនណាហើយមិនជឿសង្គមប្រមាថបងប្អូនអ្នកដូចបងប្អូនបានឃើញហើយអ្នកជំនួយច្រើនលោកគ្រូមានអ្នកឯងណាបងប្អូនណាសូមអធិស្ឋានដល់បងប្អូនដែរតែជាព្យាយាមតំណាក់តំណងមកលោកគ្រូឬមួយមកដល់អាស្រ័យស្ថានរបស់លោកគ្រូហើយលោកគ្រូស្អាតពន្យាពេលដោយសារលោកគ្រូទុកកម្លាំងដើម្បីព្យាបាលដល់អ្នកជំនួយដទៃទៀតបងប្អូនណាហើយដូចខ្ញុំជំរាបចឹងលោកគ្រូអាចព្យាបាលជំងឺទូទៅទាំងអស់បងប្អូនណាមិនថាជំងឺខ្មោចពីវិសាចរោគពីលក់ដូរលោកដីលោកអីទេបងប្អូនគឺលោកគ្រូអាចទទួល